ជំរាបសួរអ្នកនរគ្នាយ៉ាងណាផងដែរគឺយើងមកធ្វើការបន្តសាច់រឿង Ben 10នៅក្នុងអេពីសូតទី17បន្តទៅមុខទៀតនៅក្នុងអេពីសូតនេះផងដែរគឺវាមានចំណងជើងថា Goodbye and Good Reading ដែលវានិយាយពីវិស្មការរដូវក្តៅរបស់ Ben បានបញ្ចប់អញ្ចឹង Ben ត្រូវតែវិលត្រឡប់ចូលទៅសាលារៀនវិញដឹងស្រាប់ហើយ Ben យើងពិតជាស្អប់សាលារៀនខ្លាំងណាស់មិនយូរប៉ុន្មានក៏ធ្វើដំណើរមកដល់ផ្ទះរបស់ Ben លោកតាមេជាមួយនឹង Ben ក៏បានអោបគ្នាក៏និយាយលាគ្នាអីចឹងទៅហើយយើងក៏បានឃើញអំពីវត្តមានរបស់ពុកម្ដាយរបស់ Ben មកស្វាគមន៍កូនរបស់គាត់មកពីវិស្មការរដូវក្តៅដែលឪពុករបស់ Ben មានឈ្មោះថា Carl Tennyson ចំណែកម្ដាយវិញមានឈ្មោះថា Sandra Tennyson ឪពុកម្ដាយរបស់ Ben ក៏បាននិយាយសួរសុខទុក្ខគ្នាតាមបែបមនុស្សអីចឹងទៅ Carl Tennyson បានអញ្ជើញឪពុករបស់ខ្លួនដែលជាលោកតាមិចហ្នឹងឲ្យចូលទៅខាងក្នុងលោកតាមិចបានបដិសេធថាខ្លួនហ្នឹងគឺបានជាប់សន្យាជាមួយនឹងកវិនថាជួននាងដើម្បីទៅហាត់ការ៉ាតេទាំង Ben ទាំងកវិនក៏បាននិយាយព្រមគ្នាហើយលាគ្នាអ្នកទាំងពីរឈរសម្លឹងមើលមុខគ្នាទៅវិញទៅមកដោយងក់ក្បាលហើយញញឹមយើងតាមទៅមើលបន្ទប់របស់ Ben ដែលវាញញ៉ៃដូចជាកន្លែងចាក់សម្រាមអញ្ចឹងហេតុតែមាននាឡិកាអូមេទ្រិកក៏បានប្រែកាឡាខ្លះទៅជា Alien XLRX រៀបចំបន្ទប់បានយ៉ាងហោះបន្តមកទៀតថ្ងៃចូលរៀនថ្នាក់ទី5របស់ Ben ក៏បានចូលមកដល់នៅម៉ោងបាយមានក្មេងប្រុសពីរនាក់ហាក់បីដូចជារើសអើង Ben យើងខ្លាំងមែនទែនសូម្បីតែម្ហូបនៅក្នុងសាលាហ្នឹងវាមានធំក្លិនខ្វក់ខ្លាំងមែនទែនសម្រាប់ Ben នៅកន្លែងញ៉ាំបាយក៏មានក្មេងប្រុសម្នាក់ដែលកំពុងធ្វើការបូលីធ្វើបាបក្មេងប្រុសម្នាក់ទៀត Ben ក៏ចូលទៅថាឲ្យតែអាក្មេងប្រុសហ្នឹងក៏បានប្រឡែងនេះធ្វើឲ្យអាក្រែមហ្នឹងក៏ទៀតត្រូវមុខរបស់ Ben ធ្វើអ្នកគ្រប់គ្នាសងចំអក Ben យ៉ាងពេញហ្នឹង Ben ខាងជាខ្លាំងហៅថាបំរុងផែកាឡាទៅហើយតែខ្លួនគឺចាំពីសម្ដែងរបស់លោកតាមេឃប្រាប់ថាមនុស្សដឹងតាក់ទងជាមួយនឹងអូមេទ្រីករត់តែច្រើននៅបញ្ហាគឺរត់តែច្រើនជាងនឹងបន្តមកទៀតម៉ោងកីឡាក៏បានចូលមកដល់អាក្មេងដែលប៊ូលី Ben ថានេះក៏ចាប់ដែរក្មេងដែលទុនសោយដែលខ្លួនប៊ូលីដទៃទៀតឲ្យនៅជាមួយនឹងក្រុមរបស់ Ben នៅក្នុងពេលហ្នឹងផងដែរក៏មានការតម្លុះជញ្ជាំងមកពីសំណាក់ robot ជាច្រើនក្បាលគោលដៅរបស់ robot ទាំងអស់នោះគឺវាមហោក Ben ថាយើងនឹងឯងការវាប្រហារក៏បានចាប់ផ្ដើមក្មេងៗទាំងអស់គ្នាក៏បានរត់ចាយជើងគ្នាពេញហ្នឹង Ben ក៏បានរត់ចូលទៅបន្ទប់នៅចិត្តហ្នឹងរួចក៏បានប្រែកាឡាខ្លាចទៅជា Demon Head ហក់ចូលវាប្រហារទៅកាន់ robot ទាំងអស់នោះដើម្បីការពារទៅកាន់ក្មេងៗដទៃទៀត Ben ក៏ព្យាយាមរកការកិច្ចពីការវាប្រហាររបស់ robot ទាំងអស់នោះអាក្មេងពីរនាក់ដែល bully Ben ក៏ឆ្ងល់ហើយថា Ben ថាដល់សនហ្នឹងទៅណាអាកូនមួយហ្នឹងអាពីរនាក់ហ្នឹងសន្និដ្ឋានថា Ben យើងប្រកាសជារត់ចាយជើងពួនញ័រដូចជាកូនឆ្កែតែហ្មងដោយការនិយាយរបស់អ្នកទាំងពីរអញ្ចឹង Ben យើងពិតជារត់មែនតែរត់នេះដើម្បីជំនះការប្រយុទ្ធកុំឲ្យត្រូវពួកក្មេងៗទាំងនោះ Ben ក៏បានចាត់ការទៅកាន់ robot ទាំងអស់នោះម្ដងមួយវាយផងបាញ់ផងរហូតមិនយូរប៉ុន្មានក៏មានមនុស្សម្នាក់មកជួយ Ben នោះគឺជាលោកតាមេឃនឹងឯងលោកតាមេឃប្រាប់ថាគាត់នឹងគឺមកតាមរលកសញ្ញានៃ robot ទាំងអស់នោះក្មេងពីរនាក់ដែលបាន bully Ben ថែក៏បានចូលមកដល់ហើយឆ្ងល់តែម្ដងមិនក៏ Ben យើងនៅនឹងខំមកទៀតលោកតាមេក៏បានជូន Ben ត្រឡប់មកដល់ផ្ទះវិញសភាពផ្ទះនៅខាងក្រៅគឺមានលក្ខណៈស្ងប់ស្ងាត់ចងំគ្រាន់តែចូលទៅដល់ខាងក្នុងមួយកណ្ដាលផ្ទះទាំងមូលគឺវាម៉ត់ដូចជាអំបិលត្រូវទឹកអញ្ចឹងហើយវត្តមានរបស់ស្ត្រីចាស់ Ben 10វាកាក៏បានបង្ហាញខ្លួនដោយវាគម្រាម Ben យើងនឹងឲ្យបកគោនាឡិកាអូមេទ្រីកមកខ្លួនបើមិនចង់ឲ្យពុករបស់ Ben ហ្នឹងគឺត្រូវស្លាប់ Okay, you win. Ben យើងគេពិតជាមិនបកគលនាឡិកាឲ្យទៅកាន់ Alien Accord ទេក៏បានប្រែកាឡាខ្លាចជា Thunderbolt បង្វិលខ្លួនសម្រុកចូលបុកវាកាជួយសង្គ្រោះឪពុករបស់គេបានសម្រាប់វាកាបន្តដេញវាប្រហារទៅកាន់ Ben ជាបន្តហើយក៏បញ្ជាដ្រូនរបស់គេបាញ់ប្រហារទៅកាន់ Ben ក៏ពមៀបញ្ឆោតដ្រូនទាំងអស់នោះឲ្យបាញ់ត្រូវគ្នាឯងធ្វើឲ្យវាផ្ទុះបណ្ដាឲ្យផ្ទះរបស់ Ben ទាំងមូលគឺបាក់ស្រុតត្រូវទៅកាន់វាកាពេញមួយដំហឹងតែម្ដងហើយវាក៏ធ្វើឲ្យផ្ទះរបស់ Ben ទាំងមូលខ្ទេចមាត់រៀបដូចជាកទេអញ្ចឹងយើងដឹងស្រាប់ហើយអា Alien វាកាម្នាក់នេះមកលើភពផែនដីម្ដងមិនដែលថាมันបង្ករឿងនោះទេមិនយូរប៉ុន្មានលោកតាមេឃជាមួយនឹង Gavin ក៏យកកំភ្លើងជាច្រើនដើមយកទៅឲ្យទៅកាន់អ្នកទាំងពីរគ្រួសារ Tennyson ទាំង4នាក់ក៏បានកាន់កំភ្លើងម្នាក់ម្ដងចូលរបៀបអាហារជាមួយនឹង robot របស់វាកាមិនយូរប៉ុន្មានអា Alien វាកាហ្នឹងក៏បង្ហាញខ្លួនសាច់ថ្មីម្ដងទៀតហើយនៅនឹងផងដែរក៏បានឃើញអំពីវត្តមានរបស់ក្មេង bully Ben 10កាលពីនៅសាលារៀនក៏នៅនឹងដែរអាពីរនេះនឹងបានឃើញអំពី Ben បានប្រែកាឡាខ្លាចជា Alien XLRX ចូលប្រយុទ្ធជាមួយនឹងវាកាខំគ្រួសារ Tennyson ទាំង4នាក់ហ្នឹងក៏បានចូលប្រយុទ្ធកំទេចរបស់វាកាអត់ជាច្រើននៅសល់តែវាកាហ្នឹងក៏បង្រីករាងកាយរបស់វាយ៉ាងធំសម្បើមចូលវាប្រហារទៅកាន់ Ben ប្រយុទ្ធគ្នាទល់មុខមួយស្មើជាមួយនឹងវាកាវាពិតជាពិបាកណាស់ Ben ក៏បានបញ្ឆោតអា Alien វាកាហ្នឹងឲ្យចូលទៅតាមខ្លួននៅក្នុងរូងក្រោមដីលោក Carl Tennyson ក៏បានបើកបំពង់ឧស្ម័នហើយក៏បានសល់ជាមួយនឹងបំណែកភ្លើងម្ដុំដែលធ្វើឲ្យរូងក្រោមដីទាំងមូលក៏បានផ្ទុះកំទេចរាងកាយរបស់វាកាឆ្លក់លុះនៅតាមផ្លូវក៏បានផ្ទុះម្ដងមួយតែ Ben ជំនួសពុករបស់គេក៏បានគេចចេញផុតពីកន្លែងហ្នឹងសកម្មភាពជា super hero របស់ Ben អាក្មេងពីរនាក់ដែល bully Ben ថែរហូតហ្នឹងគឺបានឃើញទាំងអស់ជាលទ្ធផលរបស់ក្មេងកំហុសទាំងពីរ Ben ក៏យកអ្នកទាំងពីរមកព្យួរខោនៅលើដើមឈើស្អែកព្រឹកឡើង Ben ក៏ទៅរៀនជាធម្មតាក្មេងដំណើរពីរនាក់ដែលបាន bully Ben 10ជារាល់ដងហ្នឹងឃើញ Ben ហើយឡើងហ៊ានជាមួយនឹង Ben តែម្ដងនៅក្នុងថ្នាក់ Ben ពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលបានឃើញពីវត្តមានរបស់ Gavin នៅនឹង Gavin បានប្រាប់ថាឪពុកម្ដាយរបស់នាងគឺបានផ្លាស់ប្ដូរមករស់នៅក្នុងតំបន់មួយហ្នឹងអញ្ចឹងនាងត្រូវតែហ៊ានជាមួយនឹង Ben ហ្នឹងឯងហើយនៅចុងបញ្ចប់នៃស៊ីซั่នទី4នេះផងដែរយើងក៏បានឃើញពីវត្តមានរបស់ Dr. Animal បានមកហៅ Ben ដើម្បីសងសឹក
នៅក្នុងភាគមួយដែលបានបង្ហាញអំពីអេលៀនក្បាលដែលបានហេការដំណឹងប្រាប់ទៅកាន់មេរបស់គេប្រាប់ថាគម្រោងផែនការរបស់គេត្រូវបានដឹងទៅដល់បរិសម្នាក់ដែលមានឈ្មោះថាមិចឋានអសន្នជាសមាជិក Flamer ក្រោយពីនឹងយើងក៏តាមទៅមើលសាលារៀនរបស់ Ben បានឃើញពីក្មេងដំណឹងឃើញការវិវត្តមុននឹងកំពុងតែលេងបាល់នោះក៏បណ្ដាលទៅរកមនុស្សម្នាក់នោះគឺជា Ben ឋានអសន្នយើងនឹងឯងដែលឥឡូវនេះរូបរាងរបស់គេធំពេញជង្គង់អាយុ15ឆ្នាំហើយគូប្រកួតរបស់ Ben ក៏បានទាត់បាល់តែ Ben យើងក៏បានហក់ចាប់ជាប់ពេលវេលាក៏អស់ល្មមការប្រកួត2ទៅ1ដែលបណ្ដាក្រុមរបស់ Ben គឺទទួលបានជ័យជំនះបន្ទាប់មកទៀតនៅពេលដែល Ben រៀបចំខ្លួនទៅផ្ទះវិញក៏ជួបជាមួយនឹងក្មេងស្រីម្នាក់ដែលមានឈ្មោះថា Julie ដែលនាងមកអបអរសាទរជាមួយនឹងជ័យជំនះរបស់ Ben ហើយពីពេលនេះទៅអ្នកទាំងពីរក៏បានស្គាល់គ្នាហើយរាប់អានគ្នាជាមិត្តភក្តិអីចឹងទៅបន្ទាប់មក Ben ក៏ជិះកង់របស់ខ្លួនទៅហៅលោកតាមិចដើម្បីប្រាប់អំពីជ័យជំនះការប្រកួតបាល់របស់ខ្លួនតែនៅពេលដែលចូលទៅដល់ខាងក្នុងគឺវាស្ងាត់ខ្លាំងមែនទែនក្នុងហ្នឹងពុំពេញទៅដល់របស់របររីប៉ាយពេញហ្នឹងពេលហ្នឹងដែរក៏មានអេលីនមកបានបង្ហាញខ្លួនលៀនតាខ្លាយពេលបរិហារកាន់ Ben ក៏ប្រែកាយតែផ្លេចថានាឡិកាមិននឹងដៃខ្លួនផងអាបិសាយនឹងដេញពីបរិហារកាន់ Ben ម្ដងហើយម្ដងទៀត Ben យើងមានតែព្យាយាមក្នុងការរត់រហូតដល់ទទួលបានកំពុងបាញ់បលុតអគិភ័យបាញ់ទៅកាន់អាបិសាយមិននឹងឲ្យវារត់ទៅក្រោយមក Ben ក៏កកាយហើយក៏បានរកឃើញពីវីដេអូដែលលោកតាមិចបានរៀកូតប្រាប់លោកតាមិចបានប្រាប់ Ben ថាបើសិនជា Ben រកឃើញវីដេអូមួយនេះគាត់ដល់ពេលនេះគឺកំពុងតែជួបជាមួយនឹងបញ្ហាពិភពលោកគឺត្រូវការ Ben និង Kevin ដើម្បីដោះស្រាយរឿងមួយនេះហើយគាត់នឹងប្រហែលជាមិននឹងអាចត្រឡប់មកវិញទេឲ្យ Ben នឹងគឺទៅរក Kevin ប្រាប់ពីដំណឹងមួយនេះផងលឺដំណឹងនេះហើយ Ben តក់ស្លុតក៏បានរហ័សទៅផ្ទះដើម្បីស្វែងរកអំពីនីលកាអូមេត្រីនៅក្នុងផ្ទះរបស់ខ្លួនតែយើងនៅពេលនេះយើងតាមទៅមើល Kevin ដែលនាងនៅពេលនេះគឺធំពេញរូបពេញរាងហើយដែលកំពុងតែប្រកួតការ៉ាតេជាមួយនឹងបរិសម្នាក់ Kevin មានតូចក៏ពិតមែនតែអាចចាប់បោកបរិសម្នាក់នោះបានងាយបន្ទាប់ពីប្រកួតចប់ឃើញថា Ben យើងគឺនៅនឹងល្មមគឺផ្ទះដៃ Kevin និង Ben ខានជួបគ្នាជាយូរមកហើយក៏បានសួរតុកគ្នាទៅវិញទៅមកក្រោយពីរងចាំ Kevin បញ្ចប់ការងារអស់រយៈពេលជាយូរនៅពេលនេះ Ben ក៏បាននិយាយតាក់ទងជាមួយនឹងការបាត់ខ្លួនរបស់លោកតាមិចប្រាប់ប្រកាន់ Kevin នៅបានដឹងBen គឺគេស្ទាក់ស្ទើរក្នុងការប្រើប្រាស់អូមេត្រីសារជាថ្មីខ្លាំងមែនទែនដោយសារតែគេចង់រស់នៅជីវិតបែបសាមញ្ញធម្មតាតែនៅពេលនេះលោកតាមិចកំពុងតែជួបបញ្ហាបើសិនជាខ្លួនមិនប្រើប្រាស់អូមេត្រីមិនអាចមាននរណាគេអាចជួយលោកតាមិចបាននោះទេស្រាប់តែពេលនោះដែរក៏មានបរិសម្នាក់បានប្រាប់ថាអូមេត្រីនេះគឺជារបស់ខ្លួន Ben និង Kevin ក៏បានរត់អាប៉ែហ្នឹងក៏បានដេញតែដល់ពេលតរច្រកមួយអាប៉ែហ្នឹងក៏បានបង្ហាញពីរូបរាងរបស់វាដែលវាជាអេលៀនហើយយើងក៏បានឃើញអំពីវីតាមីនថ្មីមួយរបស់ Kevin ដែលនេះបានប្រើប្រាស់ទប់ទល់ជាមួយនឹងអេលៀនមួយហ្នឹង Kevin ក៏បានចាប់អេលីននឹងជាប់ដល់ពេលបានសាកសួរម្ដងអេលីននឹងបានប្រាប់ថាខ្លួនវានឹងគឺជាសមាជិក Flamer នៅ Galaxy ដែលអេលីននឹងយកច្រឡំថា Ben យើងគឺជាអ្នកលួចនាឡិកាអូមេត្រិកមួយនឹងគោលដៅរបស់អេលីនមួយនឹងគឺមកតាមរកបេថានសនគឺដូចទៅនឹង Ben និងវិញយើងនឹងឯងហើយយើងក៏បានដឹងអំពីឈ្មោះរបស់អេលីនមួយនឹងដែលមានឈ្មោះថា Magister Lebrick ក៏បាននាំ Ben និង Kevin ទៅហកដំណឹងរបស់លោកតាមិចអ្នកទាំង3ក៏បានមកលួចមើលមនុស្សមកខំដែលនៅក្នុងនោះក៏មានវត្តមានរបស់ Kevin នៅនឹងដែរពួកគេទាំងនោះគឺកំពុងតែជួញដូរអាវុធខុសច្បាប់អាវុធទាំងអស់នោះគឺជាអាវុធកម្រិតទី5ដែលអាវុធនៅលើភពផែនដីនៅពេលនេះគឺមានតែកម្រិតទី1តែប៉ុណ្ណោះតាមពាក្យសម្ដីរបស់ Lebrick ក៏បានកាន់កាំភ្លើងទៅប្រជុំពួកគេទាំងនោះអ្វីដែលយើងបានឃើញពួកគេទាំងនោះសិតសឹងតែជាអេលៀនដែលពាក់ស្បែកមនុស្សទាំងអេលៀននិងទាហានឈុតក្រោះក៏បានឡោមព័ទ្ធទៅកាន់3នាក់គេហ្នឹង Ben ក៏រត់ប្រែកាយទៅហើយតែបាច់ជាប្រែមិនចេញនៅសល់តែ Kevin នាងក៏បានប្រើប្រាស់វីដេអូរបស់នាងជាមួយនឹង Lebrick ក៏បានប្រើប្រាស់កំភ្លើងរបស់គេបាញ់រារាំង Kevin ប្រើប្រាស់ជាពណ៌ស្បែករបស់នាងទប់ទល់ជាមួយនឹងក្រុមកំភ្លើងមានអេលៀនក៏បានដេញពីបរិហារកាន់ Ben ចំណែក Lebrick ក៏ដល់វិញត្រូវបានពួកអេលៀនទាំងអស់នោះបាញ់ឡើងជាប់ពេញហ្នឹងទោះបីជា Kevin អាចចាត់ការមនុស្សពីរនាក់ក៏ដោយក៏មានអេលៀន2នាក់បានបាញ់ Kevin យើងឲ្យជាប់ស្អិតមួយកន្លែងឬខ្លួនមួយរួច Ben ណោះចិត្តចុចឡើងក៏បានអាប់ក្រេតនាឡិការបស់ខ្លួនឲ្យមានរូបរាងតូចស្អាតខ្លាំងមែនតើ Ben ក៏ប្រែកលាហើយទៅជាអេលៀនថ្មីមួយដែលមានឈ្មោះថា Stormfire ចូលទៅប្រយុទ្ធវាយទៅកាន់ពួកអេលៀនទាំងអស់នោះឲ្យគប់ទៅនឹងដីនៅសល់កងទ័ពអាក្រក់ដៃប្រមាណអ្នកទៀតបាញ់ពីបរិហារកាន់ Ben ក៏បានហត់សម្រុកចូលវាយទៅកាន់ពួកគេទាំងអស់នោះតែ Kevin ក៏បានចេញមករារាំងប្រើប្រាស់សមត្ថភាពរបស់គេបំលែងរូបរាងកាយឲ្យខ្លាចទៅជាដែកទាំង Ben និង Kevin ក៏ប៉ះទង្គិចគ្នាទៅវិញទៅមកចំណែកឯពួកអេលៀនទាំងនោះជួញដូរអាវុធរួចរាល់ពួកវាក៏បានបើកឡានរហូតចោលទៅកាន់ Kevin អស់លេង Kevin ក៏បានលើកទូកងតឺន័រមួយគប់ទៅរក Ben តែគ្មានបញ្ហាទេ Ben ក៏ប្រើប្រាស់ភ្លើងរបស់គេវាយបរិហារទៅកាន់ Kevin យ៉ាងមុតភឹងហើយវាក៏បណ្ដាល Kevin ដេកដួលស្លាប់អត់ឆឹងនៅពេលដែលភ្ញាក់មកវិញឃើញថាអ្នកទាំង3ហ្នឹងឡោមព័ទ្ធជុំវិញចិត្តអ្នកទាំង3ក៏បានសាកសួរព័ត៌មានតាក់ទងជាមួយនឹងអេលៀនដែលជួញដូរអាវុធទាំងអស់នោះតែមានការនិយាយបញ្ចុះបញ្ចូលទៅដល់ Kevin ជាមួយនឹង Ben Kevin បានប្រាប់មកវិញថាខ្លួនក៏មិនដឹងពីប្រភពនៃអេលៀនទាំងអស់នោះដែរដឹងថាធ្វើការឲ្យពួកគេដើម្បីទទួលបានប្រាក់ខែតែប៉ុណ្ណោះបន្ទាប់ពីត្រូវបានអ្នកទាំង3បញ្ចុះបញ្ចូល Kevin ក៏បាននាំអ្នកទាំង3ទៅរកទីតាំងប៉ុន្មានដែលខ្លួនបានដឹងនឹងបង្ហាញទៅដល់អ្នកទាំង3ឲ្យបានដឹងកន្លែងដែល Kevin នាំពួកគេទៅនឹងគឺវាដូចជាសំណង់ប្រាសាទដែលគ្មានមនុស្សនៅអញ្ចឹង Kevin ក៏ប្រើប្រាស់វត្ថុរបស់នាងដើម្បីបើកទ្វារចូលទៅដល់ខាងក្នុង
គឺវាល្ងឹតខ្លាំងមែនទែនក៏ប៉ុន្តែវាពោពេញទៅដោយសម្ភារៈដែលមានតម្លៃស្រាប់តែពេលនោះដែរក៏មានសត្វនាគធំមួយក្បាលបានបង្ហាញខ្លួននៅក្រោយខ្នងរបស់ Ben សត្វចម្លែកនាគនឹងបានរត់ដេញខាំអ្នកទៅ3រប៉ារប៉ាយពេញនឹងនៅខាងមុខក៏បានជួបជាមួយទាហានអាវក្រោះដែក Kevin បានប្រើប្រាស់កម្លាំងរបស់គេកំទេចថ្មនៅទីនោះធ្វើឲ្យទាហានទាំងអស់នោះបាក់ជើងចង្អាងនៅសល់មួយក្រុមទៀត Kevin ក៏បានប្រើប្រាស់វេទមន្តជាការពារនិងបាញ់ពីប្រហារតដៃទៅវិញចំណែក Ben វិញក៏បានប្រែកាយខ្លាចទៅជា Alienator ដើម្បីទប់ទល់ជាមួយនឹងនាគរាជដែលដេញមកពីខ້ອຍ Kevin ក៏បានប្រើប្រាស់វេទមន្តរបស់នាងចូលទៅវាប្រហារគៀកជាមួយនឹងមនុស្សឈុតក្រោយទាំងអស់នោះហើយដេកដួលយ៉ាងរប៉ារប៉ាយពេញនឹងតែម្ដង Dito ទោះបីជាច្រើនអ្នកក៏ប៉ុន្មានតែនាគរាជនឹងមានធំណាស់ក៏បង្ខំចិត្តប្រើប្រាស់សមត្ថភាពរលកសម្លេងជាច្រើនទិសដៅឡោមព័រកម្មនាគរាជមួយក្បាលនោះដែលធ្វើឲ្យនាគនឹងគឺបែកបំណែករាងកាយរបស់វាជួអស់លីងបន្ទាប់មកលេបរីក៏បានប្រាប់បែនប្រើប្រាស់សមត្ថភាពរលកសម្លេងរបស់គេបំផ្លាញកំភ្លើងតគួរថ្នាក់ទាំងអស់នោះឲ្យខ្ទេចអស់ទៅក្រោយមកយើងបានឃើញថាលេបរីនៅពេលនេះគឺគាត់មានរបួសអ្នកទាំងបីគឺចង់ជួយលេបរីណាស់តែលេបរីបានប្រាប់ថាស្ថានភាពរបស់គាត់ពេលនេះគ្មានអ្វីដែលអាចជួយគាត់បានទេបើពិតជាចង់ជួយគាត់ក៏ប៉ុន្មានគួរតែបញ្ចប់កិច្ចការមួយនេះស្វែងរកមេថានអសននិងកពោថាផែនដៃមួយនេះត្រូវការអ្នកនិយាយរួចលេបរីក៏បានក្រៀមស្វិតស្លាប់បាត់ទៅធ្វើបែននិងកវិនពិតជាសោកស្ដាយចំពោះលេបរីដែលជាសមាជិក Glamour នេះខ្លាំងមែនទែនបន្ទាប់ពីបានបាត់បង់លេបរីបែនគឺពិតជាកក់កុហកក្នុងការស្វែងរកលោកតាមិនខ្លាំងមែនទែនហើយកវិននោះក៏បានប្រើប្រាស់វេទមន្តរបស់នាងដើម្បីស្វែងរកទីតាំងរបស់ពួកអេលៀនដែលបានជួញដូរអាវុធទាំងអស់នោះតាមរយៈកំភ្លើងដែលពួកអេលៀនទាំងអស់នោះបានជួញដូរក៏នាំពួកគេមកដល់ទីតាំងមួយកន្លែងអ្នកទាំងបីមកដល់កន្លែងនឹងហើយក៏បានវាយអ្នកយាមម្នាក់ដើម្បីយកសមុខអេលៀនយកមកប្រើចូលដល់ហរឆៅពួកគេក៏បានឃើញអំពីរ៉ុកែតមួយដែលពួកអេលីទាំងអស់នោះដូចជាប្រមូលធនធាននៅលើភពផែនដីយកទៅដាក់នៅក្នុងរ៉ុកែតមនុស្ស Ben ក៏បន្លំខ្លួនធ្វើជាអេលៀនដើម្បីអូសអ្នកទាំងពីរចូលទៅដល់ខាងក្នុងយ៉ាងមានសុវត្ថិភាព Kevin ក៏ប្រើប្រាស់វេទមន្តរបស់នាងស្គាល់ដល់ទីតាំងនៅក្នុងបរិវេណមួយនោះជាពិសេសក៏បានឃើញអំពីទីតាំងកន្លែងសម្ងាត់មួយកន្លែងចូលរឆៅក៏បានឃើញពីឃ្លាំងដែលអាវុធជាច្រើន Kevin ក៏ប្រើប្រាស់វេទមន្តដើម្បីកំទេចអាវុធទាំងអស់នោះចោលអាលីងការកំទេចទាំងអស់នោះវាបានលឺទៅដល់ពួកអេលីនទាំងអស់នោះអេលីនមកហរឆាន Ben ក៏បានប្រែកាឡាខ្លាចជាអេលីនថ្មីមួយដែលមានឈ្មោះថា Among Us ឈុតឆាកប្រយុទ្ធគ្នាក៏បានចាប់ផ្ដើម Kevin ប្រើប្រាស់វេទមន្តចំណែក Kevin ដល់វិញក៏បានប្រើប្រាស់ដៃរបស់គេចូលទៅដាក់ទៅកាន់អេលីនទាំងអស់នោះចំណែក Ben សមត្ថភាពរបស់ Among Us មួយនេះគឺវាមានធំនិងកម្លាំងខ្លាំងស្រែកមកវាស់ហត់បំបុកអេលីនទាំងអស់នោះយ៉ាងដួលខ្ចាត់ខ្ចាយពេញនឹងបន្ទាប់ពីបានចាត់ការទៅកាន់ពពួកកូនអេលីនទាំងអស់ហ្នឹងហើយស្រាប់តែមេនៅក្នុងយានមួយហ្នឹងក៏វាបានបង្ហាញខ្លួនដែលអេលីនហ្នឹងឯងគឺមកពីអំបូរមួយដែលមានឈ្មោះថា The Hybrid អំបូរអេលីន Hybrid ហ្នឹងតែងតែចាប់ទុកមនុស្សជាមួយនឹងអេលីនដទៃសុទ្ធសឹងតែជាសាធារណៈទៀតទាំងអស់ហើយគោលបំណង The Hybrid ហ្នឹងគឺវាចង់បំផ្លាញនៅកំទេចពពួកអេលៀននិងមនុស្សដែលមានឋានៈទាបទាំងអស់នោះមិនឲ្យមានវត្តមាននៅលើភពនីមួយៗនោះទេគឺពួកវាចាត់ទុកអំបូររបស់ពួកវាគឺជាឋានៈខ្ពស់គ្រប់គ្រាន់អ្វីគ្រប់បែបយ៉ាងតែម្ដងគាត់និយាយរួច Kevin ក៏បានចូលទៅវាហាតែត្រូវបានអេលៀនមួយហ្នឹងវាយទៅកាន់ Kevin យ៉ាងប៉ាងវង Kevin ដែលចូលទៅជួយនឹងត្រូវបាន Hybrid ទាញឲ្យទៅបុកជាមួយនឹងជាងយ៉ាងមិនដល់ហឹង Ben ក៏ប្រហែលទៅកាន់ Kevin ជាមួយនឹង Kevin ឲ្យហត់ទៅទូខ្លួនជាអ្នកចាត់ការជាមួយនឹង Alien Hybrid មួយនេះAmong Us ក៏បានហត់ចូលតែ Hybrid នឹងក៏បានយកអំណាចដៃវាយទៅកាន់ Ben យ៉ាងប៉ាងតែម្ដង Hybrid ក៏បានចាប់ផ្ទុយរបស់ Ben កវីទៅកវីមកបោកជាមួយនឹងជាងតែ Ben ត្រូវបាន Hybrid នឹងចាប់ច្បាច់កក៏ប៉ុន្តែខ្លួនក៏បានខាំដៃរបស់ Alien មួយហ្នឹង Hybrid ក៏បានប្រាប់អំពីគម្រោងការរបស់គេក្នុងការបំផ្លាញទីក្រុងមួយនេះក្នុងរយៈចំណាយ5ម៉ាល់ទៀតផងមិនយូរប៉ុន្មានយានរបស់ Hybrid ក៏បានដំណើរការមុននឹងវាកំទេចអ្វីក៏បែបយ៉ាងក្នុងរយៈចម្ងាយ5ម៉ាល់ពេលហ្នឹងដែរសមត្ថភាពរបស់ Alien ថ្មី Among Us ហ្នឹងក៏បានបង្ហាញដែលវាអាចពង្រីកខ្លួនមានធំខ្លាំងមែនទែន Ben ក៏តោងជាប់ជាមួយនឹងយានដែលយានហ្នឹងបុកទម្លុះដីទៅកាន់ផ្ទៃអាកាសថាមពលនៅក្នុងយានហ្នឹងក៏ចាប់ផ្ដើមដំណើរការរួចហើយក៏បានបាញ់ទៅក្នុងទីក្រុងតែម្ដងដែលវាបានកំទេចឡានអស់ជាច្រើនហើយគ្រឿង Ben ក៏ព្យាយាមរងការវាយទៅកាន់យានហ្នឹងម្ដងហើយម្ដងទៀតរហូតតតែអាចកំទេចប្រព័ន្ធនៅក្នុងយានមនុស្សធ្វើឲ្យការវិបហាមនុស្សគឺវាលែងដំណើរការតែម្ដង Ben គេមិនអាចតោងជាប់ជាមួយនឹងយាននឹងទៀតទេក៏ទម្លាក់រាងកាយរបស់គេឲ្យបុកត្រូវជាមួយនឹងផ្ទៃហែនដីយ៉ាងមុនដំហឹងហើយអាយានរបស់ Alien Hybrid ហ្នឹងក៏បានធ្លាក់បុកត្រូវជាមួយនឹងភ្នំផ្ទុះតិចបាត់ទៅ Ben យើងក៏មិនមានរបួសអីច្រើនដែរគ្រាន់តែរបួសជើងតិចតួចតែប៉ុណ្ណោះ Kevin និង Kevin ហ្នឹងក៏បានមកមើល Ben ហើយនៅពេលនេះដែរ Kevin និង Ben ហ្នឹងក៏ចាប់ផ្ដើមត្រូវគ្នាត្រូវដៃត្រូវជើងគ្នាក៏សហការគ្នាអញ្ចឹងទៅហើយចង់បញ្ចប់នៅក្នុងអេពីសូតមួយនេះក៏បានឃើញអាអេលីនម្នាក់ទៀតបានរៀបការពីការបរាជ័យក្រុមស្នាដៃចៅផុសមេថានអសនជាបែនថែនយ៉ាងហ្នឹងឯងជាពិសេសតែម្ដងវត្តមានអូមេទ្រិកក៏នៅក្នុងដៃរបស់បែនថែនអសននឹងដែរឮចឹងហើយអាមេធំរបស់គេពិតជាចាប់អារម្មណ៍ជាមួយនឹងអូមេទ្រិកខ្លាំងមែនទែនក៏ដូច្នេះហើយសាច់រឿងនៅក្នុងអេពីសូតមួយហ្នឹងខ្ញុំសូមបញ្ចប់វាត្រឹមហ្នឹងបាយបាយ